បាទជំរាបសួរបងប្អូនមិត្តភ័ក្តិនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook ទាំងអស់ជាទីគោរពនៅយប់នេះខ្ញុំចេញមកជួបបងប្អូនបាទមិត្តភ័ក្តិនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook ទាំងអស់ដើម្បីនិយាយអំពីបញ្ហានានាដែលបានកើតឡើងនៅក្នុងសង្គមបាទដូច្នេះព្រឹកមិញនេះចង់ជំរាបព្រឹកមិញនេះថ្ងៃត្រង់ខ្ញុំបានធ្វើការសម្ភាសផ្ទាល់ហើយជាមួយលោកគ្រូអ៊ូជេលីដែលជាគ្រូគីមីនៅសាលាអិនរ៉ាទីវីពាក់ព័ន្ធទៅនឹងការចាប់ខ្លួនឃាត់ខ្លួនចោតប្រកាន់បាទគាត់ពីបត់បើកបុកមនុស្សស្លាប់បាទហើយធៀបពិតគឺលោកគ្រូអត់មានបានប្រព្រឹត្តដោយការចោទប្រកាន់ទេតែមន្ត្រីនគរបាលស្រុកកងមាសក៏ដូចជាស្នងការខេត្តកំពង់ចាមណាគឺលោករែងស្នងការខេត្តកំពង់ចាមហ្នឹងក៏ដូចជាស្នងការរងមួយចំនួននាំគ្នាខុបខិតគ្នាណាធ្វើរបាយការណ៍សម្លាប់លោកគ្រូនឹងតែម្ដងបាទធ្វើសម្លាប់លោកគ្រូតែម្ដងយើងថារបាយការណ៍ជំហានដំបូងធ្វើនៅកន្លែងប៉ូលីសវាមានការចន្លោះប្រហោងវាមានការឆក់ល្វែងពេលវេលាខ្លីពេកយើងថាទេតែក្រោយមកគឺយើងមានការស្រាវជ្រាវមានការស្នើសុំទៅអង្គភាពពាក់ព័ន្ធជំនាញផ្សេងផ្សេងដើម្បីធ្វើកសោលបច្ច័យដើម្បីធ្វើការស៊ើបអង្កេតឡើងវិញឃើញថារឿងការចោទប្រកាន់របស់ប៉ូលីសស្រុកកងមាសនិងប៉ូលីសខេត្តកំពង់ចាមនេះមិនត្រឹមត្រូវទេមិនត្រឹមត្រូវទេបាទឥឡូវរហូតមកដល់ម៉ោងនេះអង្គើអយុធធរសម្រាប់មន្ត្រីរាជការជាគ្រូបង្រៀនម្នាក់នៅតែស្ថិតនៅក្នុងការចោតប្រកាន់ដដែលបាទដែលនេះជារឿងអយុត្តិធម៌មួយទាមទារឲ្យយើងស្រែកហើយស្រែកទៀតបាទស្រែកទៀតឥឡូវនេះយើងថ្ងៃមិញនេះបន្ទាប់ពីខ្ញុំធ្វើការផ្សព្វផ្សាយព័ត៌មានអំពីរឿងអយុត្តិធម៌ទៅលើលោកគ្រូអ៊ូជេលីនេះនៅថ្ងៃមិញនេះគឺយើងទទួលបានព័ត៌មានពីមន្ត្រីតុលាការខេត្តកំពង់ចាមដែលគេស្រឡាញ់យុត្តិធម៌បានតាក់ទងមកខ្ញុំគេក៏ហួសចិត្តគ្រប់គ្នាដែរក្រោយពីមើលវីដេអូហ្នឹងហើយអ្វីដែលគេរឹតទៅហួសចិត្តនោះគឺថាក្រោយពីផ្សព្វផ្សាយព័ត៌មានហ្នឹងបែកធ្លាយពេញបណ្ដាញសង្គម Facebook លោកបរិយាញ្ញាហួតវុធីនេះឮគេប្រាប់មកថាកំពុងតែប្រតិកម្មខ្លាំងណាស់ខឹងខ្លាំងណាស់រហូតដល់រៀបចំគម្រោងប្តឹងលោកគ្រូនឹងថែមទៀតបាទប្តឹងលោកគ្រូថែមទៀតដោយចោទថាប្តឹងពីបទស្អីបញ្ចេញឯកសារសម្ងាត់ក្នុងការស្រាវជ្រាវឯណាណីអញ្ចឹងទៅបាទអាហ្នឹងខាងមន្ត្រីតុលាការដែលគេឆ្លាញ់យុតិធម៌គេផ្ដល់ព័ត៌មានមកអញ្ចឹងថាព្រះអាញាហួតវុធីនេះគឺថាប្រៀបបានដូចជាស្ដេចត្រាញ់មួយប្រចាំនៅខេត្តកំពង់ចាមបាទពីមុននៅខេត្តកណ្ដាលឥឡូវទៅកំពង់ចាមបាទគាត់ខឹងខ្លាំងណាស់ខឹងខ្លាំងត្រង់ថា
ឯកសារស្រាវជ្រាវឯកសាររបស់តុលាការសោះហេតុអីបានណាពួកអ្នកសារព័ត៌មានពួក Facebook ណាយកទៅផ្សាយប្រងព្រឹត្តអញ្ចឹងនេះគឺជាការសម្ងាត់របស់តុលាការអីចេះចុះអញ្ចឹងទៅបាទអញ្ចឹងគាត់កំពុងតែរកវិធីដើម្បីប្តឹងលោកគ្រូអ៊ូជាលីមកតង់ទៀតបាទប្តឹងមកតង់ទៀតអាចោតគេខុសអត់រកយុត្តិធម៌ឲ្យគេហើយពេលគេរើបំរាស់ណាគេបញ្ចេញឯកសារដើម្បីឲ្យមហាជនបានដឹងឲ្យអ្នកសារព័ត៌មានបានដឹងដើម្បីជួយរកយុត្តិធម៌បែរជាចោទថាគេបញ្ចេញឯកសារតាំងក៏ពិតរឿងរ៉ាវដែលខ្ញុំដឹងឯកសារកសលវិច័យរួមទាំងរបាយការណ៍ស៊ើបអង្កេតរបស់ប៉ូលីសចរាចរណ៍ក្រសួងនិងរបាយការណ៍កសលវិច័យរបស់ប៉ូលីសក្រសួងនេះមិនមែនតុលាការជាអ្នកស្នើសុំទេមិនមែនជាឯកសាររបស់តុលាការទេគឺជាឯកសាររបស់មេធាវីលោកគ្រូអ៊ូជេលីដែលបានស្នើសុំដោយខ្លួនឯងទៅស្ថាប័នប៉ូលីសដើម្បីធ្វើការធ្វើកសលបច្ច័យបញ្ជាក់ទៅលើស្លាកស្នាមធ្វើរបាយការណ៍អំពីលទ្ធផលនៃការស៊ើបអង្កេតណាពីព្រោះបើលោកឯងថ្នាក់ក្រោមថ្នាក់ស្រុកថ្នាក់ខេត្តនាំគ្នាខົບខិតគ្នាជាប្រព័ន្ធជាមួយនឹងមន្ត្រីតុលាការចោតប្រក័ណ្ឌមន្ត្រីរាជការជាគ្រូបង្រៀនម្នាក់យ៉ាងអយុត្តិធម៌បែបនេះតើឲ្យគេសង្ងំឲ្យលោកឯងជន់ឲ្យលោកឯងជិះឲ្យលោកឯងគៀបឲ្យលោកឯងចាប់បែបណាហ៎ឲ្យលោកឯងសម្លាប់គេដោយបែបណាលោកឯងបានប្រព្រឹត្តនៅកំហុសឆ្គងនៅក្នុងការងារជំនាញនៅក្នុងការងារវិជាជីវៈរបស់ខ្លួនហើយលោកឯងមិនរកយុត្តិធម៌ឲ្យគេមិនផ្ដល់យុត្តិធម៌ឲ្យគេបែរជារកំហុសគេថែមទៀតឥឡូវគាត់ខុសអីគ្រាន់តែបញ្ចេញឯកសារគ្រាន់តែគាត់រាយរ៉ាប់អំពីការឈឺចាប់របស់គាត់ក្នុងនាមគាត់ជាគ្រូបង្រៀនម្នាក់ដែលទទួលរងនឹងការអយុត្តិធម៌ណាហេតុអីគាត់មិនអាចថាមកនិយាយបានតើគាត់បៀមទុកសង្ងំឲ្យពួកលោកឯងបើកឈាមពួកលោកឯងជន់កសម្លាប់ដោយគ្មានការតមាត់ឬយ៉ាងណាចោតគេចាប់គេចងគេអត់ឲ្យគេតវ៉ាអត់ឲ្យគេការពារសិទ្ធអត់ឲ្យគេការពារខ្លួនហើយអាងអីគម្រាមប្តឹងអាងអីគម្រាមរអរឿងឥឡូវលោកឯងប្តឹងទាំងផៃម្នាក់ទាំងអស់មកកុំតែប្តឹងគ្រូបង្រៀននោះប្តឹងផៃម្នាក់ទៀតមកព្រោះផៃម្នាក់អ្នកយកឯកសារហ្នឹងយកមកផ្សាយពីព្រោះបានមិនផ្សាយហ្មងឯកសារនេះវាមានតម្លៃការពារកិត្តិយសរបស់លោកគ្រូហើយឯកសារនេះជាឯកសាររបស់ប៉ូលីសក្រសួងមហាផ្ទៃមិនមែនឯកសាររបស់ផែងវណ្ណៈទៅវាយបញ្ចេញមកទេហើយក៏មិនមែនឯកសាររបស់លោកគ្រូឬឯកសាររបស់មេធាវីលោកគ្រូទៅវាយទៅបញ្ចេញមកដែរជាឯកសាររបស់ជំនាញបច្ចេកទេសវិទ្យាសាស្ត្ររបស់ក្រសួងហើយមិនមែនជាឯកសារដែលតុលាការស្នើសុំឲ្យធ្វើកសលបច្ចេកដែរពីព្រោះមេធាវីរបស់លោកគ្រូបានស្នើសុំទៅតុលាការហ្នឹង3ខែហើយអត់ធ្វើឲ្យទេស្នើសុំធ្វើកសលបច្ច័យគឺអត់ឆ្លើយតបតែម្ដងបានន័យថាគាត់មានគំនិតទុច្ចរិតក្នុងការបិទបាំងនៅរឿងអាក្រក់ហ្នឹងមិនចង់ឲ្យគេធ្វើការស៊ើបអង្កេតមិនចង់ឲ្យធ្វើការធ្វើកសលបច្ច័យដើម្បីរកភស្តុតាងបញ្ជាក់ភស្តុតាងពីព្រោះជឿតារបាយការណ៍របស់ប៉ូលីសមកស្លឹកដំបងហ្នឹងចោតគ្នាយកតែម្ដងបាទ
វីដេអូយកមកខ្ញុំប្រចាំងមើលបងប្អូនមើលនៅក្នុងវីដេអូដែលខ្ញុំផុសមុនហ្នឹងណាគឺក្នុងវីដេអូហ្នឹងគេបង្ហាញច្បាស់ណាអត់មានឡានពាក់ស្លាកលេខដោយបោះលោកគ្រូទេហើយហេតុអីបានប៉ូលីសហ៊ានចោតហើយប៉ូលីសហ្នឹងរហូតដល់14នាក់សញ្ញាចោតមានអធិការរងមានអធិការស្រុកកងមាសមានប្រធានចរាចរណ៍ខេត្តខ្ពង់ចាមនិងមានស្នងការរងទទួលស្ដាប់ធ្នាប់4នាក់រួមគ្នាចោតប្រកាន់ទៅលើគ្រូម្នាក់ហើយបើចោតទាំងខ្វាក់ភ្នែកពាក់ស័កពេញពេញស្មាតែចោតទាំងខ្វាក់ភ្នែកខ្ញុំហ៊ាននិយាយមន្ត្រីនគរបាលទាំង4នាក់នេះចោតទាំងខ្វាក់ភ្នែកគាត់3គ្រូបង្រៀនត្រូវប្តឹងមន្ត្រីទាំង4នាក់ហ្នឹងចោតគេមានស្អីជាផុសតាងចាប់គ្រូបង្រៀនម្នាក់វាយខ្នោះអត់មានផុសតាងអីទាំងអស់បាទមានតែវីដេអូមួយឡានឆ្លងកាត់ហើយឡានឆ្លងកាត់ហ្នឹងអត់មានលេខអត់មានអីអត់ត្រូវគ្នាផងហើយឡានចាប់យកមកឡានបុកមនុស្សឡើងខ្ទាតកិនមនុស្សនឹងទៀតប៉ុន្តែស្លាកស្នាមឡានអត់មានផងហើយនៅតែចោតគ្រូនឹងទៀតឥឡូវថាចោតក៏ចោតទៅចោះចុះឥឡូវប៉ូលីសគេធ្វើរបាយការណ៍មកប៉ូលីសបច្ចេកទេសវិទ្យាសាស្ត្រគេធ្វើរបាយការណ៍មកបញ្ជាក់ថានេះបញ្ជាក់ថារថយន្តនេះអត់មានពាក់ព័ន្ធបទល្មើសគ្រោះថ្នាក់ចរាចរណ៍ទេពីព្រោះបងប្អូនយើងមើលឃើញបុកមនុស្សស្លាប់ឡាននៅស្អាតទាំងអស់ហើយរយៈពេល1នាទីចាប់បានហ្នឹងកើតហេតុម៉ោង7:41នាទីចាប់ខ្លួនលោកគ្រូម៉ោង7:42នាទីហើយចម្ងាយពីកន្លែងកើតហេតុទៅចម្ងាយចាប់ខ្លួន20ជាងគីឡូឥឡូវបងប្អូនគិតមើលត្រូវអត់ហើយនេះជារូបភាពមុខឡានពេលចាប់ខ្លួនភ្លាមភ្លាមឥឡូវយើងមើលឡានបុកមនុស្សងាប់កិនពីលើទៀតណាកិនពីលើទៀតហើយអត់មានកប៉ិតអីមកបន្តិចហើយនៅតែចោតគេនៅតែចាប់គេនៅតែខាត់គេបាទឥឡូវហ្នឹងពេលគ្រូបរៀនគាត់ឈឺចាប់ពេលគាត់បញ្ចេញឯកសារហ្នឹងយកមកឲ្យព័ត៌មានផ្សាយហៅប្តឹងគ្រូបរៀនហ្នឹងទៀតឥឡូវហ្នឹងថាគ្រូហ្នឹងបញ្ចេញឯកសារសម្ងាត់របស់តុលាការដែលគេកំពុងតែស៊ើបអង្កេតតែខ្ញុំចង់បញ្ជាក់ប្រាប់ទៅណាលោកបរិយាអញ្ញាដែលចង់ប្តឹងគ្រូបង្រៀនហ្នឹងវិញថាឯកសារនេះឯកសារនេះមិនមែនជាឯកសារដែលតុលាការធ្វើទេជាឯកសារដែលមេធាវីគ្រូបង្រៀនជាអ្នកធ្វើអញ្ចឹងគ្រូបង្រៀនកាលណាគេធ្វើឯកសារគេមានឯកសារក្នុងដៃហើយឥឡូវម៉េចចង់ឲ្យគ្រូបង្រៀនបិទមាត់សងំស្ងៀមទុកឲ្យអស់លោកជិះជាន់គៀបសង្កត់ចោតប្រកាន់តាមអំពើចិត្តនឹងឬយ៉ាងម៉េចឲ្យចោតប្រកាន់ចាប់ចងតាមអំពើចិត្តនឹងឲ្យម៉េចហើយប៉ូលីសទាំង4នាក់ពាក់ស័កពេញពេញស្មាស័ក4កន្លះស័ក5ផ្កាយ1ណា4នាក់ដែលសញ្ញារបាយការណ៍កំណត់វាសនាលើមន្ត្រីម្នាក់នោះចោតទៅលើមនុស្សម្នាក់នោះអត់មានអីទាំងអស់ចោតទាំងខ្វាក់ភ្នែកអញ្ចឹងស័កលោកឯងពាក់ហ្នឹងពាក់ធ្វើអីបើលោកឯងធ្វើការគ្មានការស៊ើបអង្កេតគ្មានការស្រាវជ្រាវអីល្អិតល្អន់ច្បាស់លាស់ផងហើយទៅចាប់មនុស្សលើទៅចាប់មិនលោកឯងថាលោកឯងចោតគេថាម៉េចឥឡូវបើប៉ូលីសក្រសួងគេឆ្លើយមកថាឡានហ្នឹងអត់ប៉ះទេឡានហ្នឹងអត់មានបុកទេនឹងទី1ទី2ក្នុងរបាយការណ៍របស់ប៉ូលីសចរាចរណ៍នេះគេវាយតម្លៃអំពីទីតាំងកន្លែងកើតហេតុនិងទីតាំងចាប់ខ្លួនដាក់ទៅវាឆ្ងាយពីគ្នាមួយនាទីឡានណារត់បាន20ជាងគីឡូ
ឡានលោកហួតវុធីទំនើបប៉ុណ្ណារត់មិនបានដែរឡានរបស់មេប៉ូលីសស្នងការខេត្តហ្នឹងលោកអែមកសលហ្នឹងក៏រត់មិនបានដែរណាឡានស្នងការខេត្តហ្នឹងក៏រត់មិនបានដែរហើយអស់លោកសាក់4សាក់5ពេញដែលសញ្ញេទៅលើរបាយការណ៍នោះ5នាក់នោះ4នាក់នោះក៏អត់ក៏អាចរត់បានដែរមួយនាទីហើយធ្វើរបាយការណ៍និយាយចំទៅពិបាកទទួលយកហ្មងអាហ្នឹងហើយដែលគេចោទថាយើងរៀបចំធ្វើស៊ីគេហ្នឹងឥឡូវយើងថាកំហុសឆក់ល្វែងការធ្វើប្រហែសយើងទទួលយកទៅផ្ដល់យុត្តិធម៌ឲ្យគេទៅស្រាវជ្រាវរកអ្នកប្រព្រឹត្តបទល្មើសពិតយកមកដាក់គុកទៅវាចប់ហើយរកយុត្តិធម៌ឲ្យជនរងគ្រោះទៅឥឡូវអត់រកអត់រកអត់ប្រឹងរកស្រាវជ្រាវរកជនបង្កបែជាមកធ្វើបាបជនស្លូតត្រង់ហើយជនស្លូតត្រង់តវ៉ារកគម្រាមប្តឹងជនស្លូតត្រង់ទៅទៀតឥឡូវលោកឯងប្តឹងប្រឹងទៅណាប្តឹងណាអាយហួតវិធីនឹងដាក់ពាក្យប្តឹងឲ្យលឿនប្តឹងទៅលោកគ្រូអ៊ីជីលីអឺអ៊ូជីលីនឹងប្តឹងប្តឹងឲ្យលឿនលោកឯងធ្វើល្អណាស់បានគេស្រែកពេញប្រទេសហ្នឹងលោកឯងមានដឹងទេខេត្តកំពង់ចាមមួយមិនទាន់8ដល់10ខេត្ត8ដល់កៅអីសួរថាខេត្តកំពង់ចាមបានកៅអីប្រហែលសួរថាហេតុអីបានយើងជាគណៈបកកណ្ដាលអំណាចនៅក្នុងខេត្តកំពង់ចាម8ដល់10កៅអីបានតែ8កៅអីអាគេអត់ធ្វើអីសោះគេបានដល់10កៅអីប្រជាជនជាងពាក់កណ្ដាលខេត្តការមិនទាន់8គេអត់គ្រប់គ្រងដោយសារអីអំពើអយុត្តិធម៌វាកើតឡើងអញ្ចឹងហើយបើយើងមិនយកអាចំណុចខ្វះខាតបើយើងមិនយករឿងអយុត្តិធម៌របស់ហ្នឹងមកដោះស្រាយឡើងវិញទេធ្វើឲ្យគេស្អប់កាន់តែច្រើនលោកឯងថាម៉េចទៅនិយាយពាក្យល្អល្អតាមវេទិកាតាមទូរទស្សន៍តាមអីបានប្រយោជន៍ស្អីបាននៅខាងក្រោយហ្នឹងលោកឯងធ្វើរបាបគេអញ្ចឹងណាប្រជាជនខ្លះសម្រាប់ទៅបោះឆ្នោតឲ្យពួកអាក្រក់បីគេចង់និយាយថាគេអត់ជំរឿគេឈឺចាប់ពេកគេអត់ដឹងធ្វើម៉េចគេទៅបោះឆ្នោតឲ្យពួកអាក្រក់បីដែលយើងច្រើនថាពួកអស់ហ្នឹងអត់ធ្វើអីសោះមានតែក្រក់បីបានឈ្នះឆ្នោតដែរក៏បងចាន10កៅអីពួកប្រឆាំងយកដោយសារអីដោយសារអញ្ចឹងប៉ូលីសធ្វើការអញ្ចឹងទៅចាប់មនុស្សឆៅអញ្ចឹងប្រជាជនឈឺចាប់គេអត់ជំរឿឥឡូវនេះពេលដែលគេឈឺចាប់គេប្រតិកម្មគេបញ្ចេញឯកសារគេរត់រកអ្នកសារព័ត៌មានគេរត់រកអ្នកនេះអ្នកនោះឲ្យជួយស្រែកថាគេស្អីធ្វើឲ្យធ្លាយឯកសារកិច្ចការសម្ងាត់របស់តុលាការស្អីទៅឯកសារសម្ងាត់របស់តុលាការហ្នឹងចាប់ចងសម្ងាត់គៀបសង្កត់សម្ងាត់ស៊ីលុយសម្ងាត់ហ្នឹងមែនទុកឲ្យលោកឯងសម្លាប់មន្ត្រីស្មោះត្រង់មន្ត្រីត្រឹមត្រូវតាមអំពើចិត្តលោកឯងហ្នឹងមែនធ្វើឲ្យគេឈឺចាប់ណាខ្ញុំនិយាយត្រង់សម្ដេចសខេងលោកលើកឲ្យអាធ្វើរឿងអយុត្តិធម៌សង្គមនេះណាធ្វើឲ្យជាតិបែកបាក់ធ្វើឲ្យគេឈឺចាប់អញ្ចឹងហើយគេឃើញចំណុចខុសឆ្គងអញ្ចឹងហើយបានគេខំរិះគន់លោកឯងដើម្បីឲ្យលោកឯងនឹងនាំគ្នាគិតគូរឲ្យបានល្អល្អន់មុននឹងសម្រេចចោតចាប់ទៅលើនរណាម្នាក់មិនមែនលោកឯងគាត់ឃើញវីដេអូមួយម៉ោងហ្នឹងឡានហ្នឹងកាត់តែប៉ុណ្្នឹងចាប់ប្រៅវាអត់ត្រូវទៅធ្វើបាបធ្វើបាបមន្ត្រីម្នាក់ខ្ញុំអត់ចង់ឡាយរឿងហ្នឹងប៉ុន្តែថ្ងៃមិញបងប្អូននៅពេលដែលខ្ញុំឡាយហើយមានបងប្អូនយើងនៅតឡាការខេត្តកំពង់ចាមហ្នឹងប្រាប់មកខ្ញុំថាអូលោកហ៊ុនវុធីហ្នឹងខឹងខ្លាំងណាស់ខឹងខ្លាំងរហូតដល់គេរៀបចំប្តឹងលោកគ្រូអ៊ូជីលីនឹងទៀតណា
ពីបត់ធ្វើឲ្យធ្លាយកិច្ចការសម្ងាត់ឯកសារសម្ងាត់របស់តុលាការឲ្យមិនមកខ្ញុំចង់បញ្ជាក់ណាឯកសារនេះមិនឯកសាររបស់តុលាការទេឯកសារនេះមិនឯកសាររបស់តុលាការទេឯកសារនេះគឺជាឯកសារមេធាវីរបស់លោកគ្រូអ៊ូជេលីស្នើសុំទៅប៉ូលីសដើម្បីធ្វើកសោលបច្ច័យណាបើសិនជារងចាំតុលាការអត់ធ្វើទេគេការពារអ្វីដែលគេចោតនោះឯងបាទឥឡូវអត់រួចខ្លួនទេកុំថាលោកឯងអាងពរិយអាញាអាងប៉ូលីសសាក់4សាក់5ផ្កាយ1ផ្កាយ2ហ្នឹងចោតចាប់ស្រាក់ចិត្តរឿងនេះគឺខ្ញុំនឹងនៅជាមួយលោកគ្រូនាំលោកគ្រូដើរប្តឹងគ្រប់ទីកន្លែងដើម្បីរកយុត្តិធម៌ឲ្យមន្ត្រីត្រឹមត្រូវម្នាក់មិនមែនឲ្យលោកឯងពាក់សាក់4សាក់5ផ្កាយ1ផ្កាយ2ហ្នឹងដើរធ្វើអំពើតាមអំពើចិត្តទេធ្វើអក្រក់តាមអំពើចិត្តធ្វើបាបប្រជាជនតាមអំពើចិត្តយ៉ាងម៉េចកើតចៅពិតប្រកបអ្នកបុកពិតប្រកបអត់ទៅរកអត់ទៅស្រាវជ្រាវអត់ទៅចាប់មកចាប់គ្រូបរិញ្ញាណអត់ដឹងអីផងដើរចាប់ព្រាវយ៉ាងមកហើយបើគេចាប់ចំគ្រូសាលោកឯងកូនលោកឯងប្រពន្ធលោកឯងលោកឯងឈឺចាប់ទេឥឡូវចាប់កូនកែអើអរិញស្នងការមួយសងគ្រាន់តែសងសៃចាប់លោកឯងស្រែកជាងគេផងស្រួលយកកភ្លើងយកប៉ូលីសទៅពត់ផ្ទះគេខ្ទេចលើហ្នឹងចាប់ចំកូនព្រះញាមើលគ្រាន់តែសងសៃដែរចាប់ចឹងមើលបំលំប៉ាស្រែកស្រួលអាអ្នកចាប់ហ្នឹងជាប់គុកទៀតធ្វើបាបគេអត់រកយុត្តិធម៌ឲ្យគេគេស្រែកគេតវ៉ាគម្រាមប្តឹងគេថែមទៀតលើលោកឯងប្តឹងប្តឹងទៅដល់ណាប្តឹងនៅក្នុងសង្គមនេះណាសង្គម Facebook មិនឲ្យលោកឯងធ្វើអីតាមអំពើចិត្តទេធ្វើស្អីក៏គេដឹងដែរហើយត្រូវយល់ថានៅក្នុងតុលាការខេត្តកំពង់ចាមហ្នឹងមិនមនុស្សទាំងអស់ស្រឡាញ់ហ៊ុនវិធីទាំងអស់ទេហើយប៉ូលីសក៏ចឹងដែរមិនគេស្រឡាញ់អស់លោកឯងទាំងអស់ទេអរស៊ីចាប់គេឆៅឆៅអញ្ចឹងវាសោកស្ដាយយើងសោកស្ដាយដែលមន្ត្រីមកចំនួនតូចគាត់ប្រតិបត្តិតួនាទីនឹងការងាររបស់ខ្លួនអត់បានត្រឹមត្រូវបង្កើតឲ្យមានក្តីឈឺចាប់នៅពេលគាត់បង្កើតឲ្យមានក្តីឈឺចាប់ហើយពេលដឹងហើយឮហើយគួរតែគាត់សុំទោសជនរងគ្រោះគួរតែគាត់សារភាពពីចំណុចខ្សោយខ្វះខាតរបស់គាត់ដើម្បីបំពេញចន្លោះនៅបន្ថែមគាត់អត់នេះជាចំណុចអាក្រក់បំផុតរបស់មន្ត្រីខលខូចមួយចំនួនដែលធ្វើខុសធ្វើមិនត្រឹមត្រូវហើយមិនត្រឹមតែមិនទទួលស្គាល់កំហុសទេថែមទាំងរកវិធីផ្សេងៗជាច្រើនដើម្បីបិទបាំងអំពើខុសឆ្គងរបស់ខ្លួនទៀតនេះគឺជាចំណុចមួយដែលមន្ត្រីទាំងនោះមិនអាចមានការអភិវឌ្ឍរីកចម្រើនទៅមុខបានទេខ្លួនធ្វើខុសខ្លាចអីនឹងទទួលទទួលយកមកទៅដើម្បីធ្វើជាមេរៀនធ្វើជាបទពិសោធន៍រកចំណុចល្អទៅពេលក្រោយឥឡូវអត់ខុសហើយជ្រុលក្បាលកាពើហើយទៅឥឡូវខ្ញុំនិយាយឲ្យហើយណាបងប្អូនធ្វើសាក់សៃណាលេង Facebook ជួយសេផ្ដាំទៅប៉ូលីសផ្ដាំទៅតុលាការរថយន្តរបស់លោកគ្រូអ៊ូជេលីពេលចាប់ខត់ខ្លួនភ្លាមអត់មានស្លាកស្នាមអត់មានកពិតអត់មានអីទេ1ទី2លោកគ្រូបានថតជាវីដេអូទុកហើយណាថតវីដេអូឡានហ្នឹងទុកហើយជុំវិញឡានក្បាលឡានផ្លាកលេខឡាននេះថតទុកអស់ហើយដើម្បីអីដើម្បីការពារអំពើទុច្ចរិត
ខ្លាចក្រែងលោមន្ត្រីទាំងអស់នោះរោផោះតាងដាក់អីមិនបានយកអញួរមកវៃឡានឹងភុងភុងស្អែកឡើងហៅអ្នកកសែថាឃើឃើញកពិតទេកពិតខាងណាកពិតខាងណាគេបុកកពិតចាយកឈាមឆ្កែឈាមឆ្មាញមកប៉ាតមកអានឹងងាប់បដោយងប់លោកគ្រូនឹងហ្មងបានន័យថាគេបំផ្លាញគេបង្កើតផោះតាងដើម្បីដាក់បន្ទុកលោកគ្រូនេះគឺជារឿងមួយដែលខ្ញុំត្រូវជម្រាបបងប្អូននៅក្នុងបណ្ដាញសង្គម Facebook ជួយ share ឲ្យហើយពីព្រោះម៉ោងនេះពេលនេះតាំងពីកើតហេតុដល់ឥឡូវ6ខែហើយបងប្អូនឡានអត់មានស្លាកស្នាមទេជនរងគ្រោះលោកគ្រូបង្រៀនក៏ថតឡានគាត់ទុកដែរថតជាវីដេអូថតអីទុកទៀតតែដើម្បីបង្ការទុកជាមុនជៀសវាងខ្លាចមន្ត្រីខិលខូចទាំងអស់នោះរកស្អីការពារខ្លួនមិនបានធ្វើអំពើថោកទៀតយកអាញួរបថៅទៅវៃឡាននោះភុំភុំភុំយកឈាមឆ្កែឈាមឆ្មាយកទៅប៉ាតក្រឹបហៅអ្នកកសែតមកណាធ្វើសិនកសែតសត្វកសែតពេញប៉ូលីសនោះទៅថាណាឡានគេចាប់គេមានផោះតាងវាកពិតចេះវាអីចេះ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 ងាប់បដោយគ្រូបង្រៀនឥឡូវយើងនិយាយមុនទៅហើយណាឡាននៅកន្លែងប៉ូលីសអត់មានកពិតទេអត់មានស្លាកស្នាមឈាមអត់មានស្អីទេណាអញ្ចឹងបើលោកឯងហ៊ានធ្វើឡាននឹងឲ្យកពិតគឺក្នុងវីដេអូមានហើយណាគេថតវីដេអូទុកហើយដូច្នេះមិនមែនលោកឯងចេះធ្វើអីស្រេចតែចិត្តទេកុំមានគំនិតទុច្ចរិតចង់ធ្វើរឿងអញ្ចឹងអញ្ចឹងនេះខ្ញុំនិយាយនេះគឺខ្ញុំនិយាយស្កាត់មុនទៅហើយណាខ្ញុំនិយាយស្កាត់មុនទៅហើយបងប្អូនចាំណាថ្ងៃនេះគឺជាថ្ងៃទី20ខែមករារថយន្តនោះកើតហេតុតាំងពីថ្ងៃទី14ខែសីហាឆ្នាំ2019រហូតមកដល់ឥឡូវនេះ5 6ខែហើយណា6ខែហើយអញ្ចឹងរថយន្តនេះគឺអត់មានកពិតអត់មានស្លាកស្នាមអីទាំងអស់បើសិនជារថយន្តនេះកពិតបានន័យថាប៉ូលីសនោះគឺជាអ្នកវាយឡានហ្នឹងហើយណាប៉ូលីសអ្នកវាយឡានហ្នឹងហើយអញ្ចឹងយើងត្រូវទប់ស្កាត់រឿងនេះឲ្យបានណាយើងត្រូវការពារមុនពួកបងមិនការពារស្អីក៏គេហ៊ានធ្វើដែរគេហ៊ានចាប់មនុស្សគេហ៊ានបញ្ជូនមនុស្សគេហ៊ានចោតមនុស្សខ្លាចអីគេមិនហ៊ានវាយឡានហ្នឹងបាទជូនកាលរោផោះតាងបានវាយឡានហ្នឹងភូសភូសអញ្ចឹងទៅឲ្យកពិតអញ្ចឹងទៅយកឈាមឆ្កែឈាមឆ្មាណាយកមកប៉ាតអញ្ចឹងទៅអាហ្នឹងគេប្រឌិតអីគេបង្កើតផោះតាងរួចហើយហៅអ្នកកសែតប្រងព្រឹត្តទូទាស់ឲ្យប្រងព្រឹត្តមកថតដើម្បីបង្ហាញថាណាផោះតាងគេចាប់កពិតចេះឡានអីចេះបានហើយណាល្បិចអស់នេះផៃវណ្ណៈក៏ដឹងដែរធ្វើមិនបានទេកុំហើយបើលោកឯងញោមនេះហ៊ានធ្វើក៏លោកឯងងាប់ដែរក៏ឯងងាប់ដែរណាបានទេនេះខ្ញុំគិតបង្ការទុកមុនដើម្បីឲ្យគ្រូបង្រៀនគាត់មានសុវត្ថិភាពមានសុវត្ថិភាពបើយើងមិនបង្ការទេមន្ត្រីអាក្រក់វាមានកំណត់ទុច្ចរិតវាអាចធ្វើអំពើអាក្រក់ផ្សេងៗដែលយើងទាំងអស់គ្នានឹកស្មានមិនដល់អញ្ចឹងយើងនិយាយស្កាត់ទុកមុនទៅហើយស្កាត់ទុកមុនទៅហើយបាទស្កាត់ទុកមុនទៅហើយវាមានចំណុចច្រើនណាស់ដែលបង្ហាញថាលោកគ្រូអត់មានកំហុសលេខឡានក៏អត់ដូចគ្នាលេខឡាននៅក្នុងវីដេអូដែលគេទាញមើលតាមរយៈចំណាំងផ្លាតគឺលេខផ្លាកលេខខ្លីតែឡានលោកគ្រូផ្លាកលេខវែងអាហ្នឹងខុសគ្នាមួយបាត់ទី2ស្លាកស្នាមនៅខាងមុខអ
ត់មានកពិតអត់មានអីទេព្រោះបុកមនុស្សឡើងខ្ទាតហើយបុករហូតដល់ស្លាប់កិនពីលើទៀតអញ្ចឹងវាត្រូវតែមានដោយស្លាកស្នាមណាមួយហើយហើយរយៈពេលចាប់តែ1នាទីកើតហេតុម៉ោង 7:41 ចាប់ម៉ោង 7:42 ហើយឃ្លាតពីគ្នាកន្លែងកើតហេតុហើយនិងកន្លែងចាប់ខ្លួន20គីឡូជាងបងប្អូនគិតថាគាត់ប្រហែលហ្នឹងវាខុសគ្នាបាត់ហើយយើងបាច់ចាំបាច់តែគិតវែងឆ្ងាយអីណានេះយើងយកមកវែកញែកដើម្បីឲ្យបងប្អូនមានមូលដ្ឋានពិចារណាបាទពិចារណាហើយកុំលៀបពណ៌ផែងវណ្ណៈថាអូអាហ្នឹងដើរតួធ្វើតឡាការដើរតួធ្វើចៅក្រមដើរតួធ្វើប្រញ្ញាអត់ទេហើយលៀបអីលៀបទៅនេះគ្រាន់តែនិយាយលៀបត្រដាងការពិតមួយដែលមន្ត្រីគ្រូបង្រៀនម្នាក់ត្រូវបានមន្ត្រីអនុវត្តច្បាប់ប៉ូលីសតឡាការខេត្តកំពង់ចាមធ្វើបាបចាប់ចងចោតប្រកាន់មូលបង្កាច់ខុសការពិតយើងត្រូវការពីឥឡូវមកដល់ម៉ោងហ្នឹងឲ្យធ្វើរបាយការណ៍បំភ្លឺពាក់ព័ន្ធរឿងហ្នឹងអត់ធានធ្វើហ្នឹងអត់តន់ចេញទេខ្ញុំដឹកឲ្យចេញមកចេញរបាយការណ៍មកដើម្បីយើងមើលរបាយការណ៍ហ្នឹងសង្ងំមកជើមអញ្ចឹងអត់ព្រមធ្វើទេសង្ងំស្ងៀមទាំងលោកអែមកសោស្នងការហ្នឹងក៏សង្ងំដែរសង្ងំឲ្យឆឹងសង្ងំឲ្យឆឹងអត់ព្រមចេញរបាយការណ៍បំភ្លឺទេណាព្រះញ៉ែក៏ចឹងដែរអត់ចាញ់ទេសង្ងំឲ្យឆឹងយើងធ្វើត្រូវបំភ្លឺទៅការងារខត់នឹងវាតាមនីតិវិធីចេះចេះប៉ូលីសគេមានផុសតាងចេះចេះរៀបការមកបំភ្លឺទៅឲ្យគេដឹងទៅសង្ងំធ្វើអីបំភ្លឺឲ្យគេដឹងទៅធ្វើចឹងងប់ប្រជាជនអស់ហើយងប់គ្រូបង្រៀនហើយនេះគ្រូបង្រៀនផងឥឡូវនឹងដូចខ្ញុំថាប្រឹកមិញថ្ងៃមិញចឹងគ្រូបង្រៀនម្នាក់ដែលមានចំណេះដឹងជាបញ្ញវន្តម្នាក់បង្រៀនសិស្សនៅក្នុងវិទ្យាល័យមួយរាប់ពាន់រាប់ម៉ឺននាក់ហើយមួយឆ្នាំរាប់ពាន់រាប់ម៉ឺននាក់ហើយចុះបរៀនតាំងពីអើយមកប្រហែលឆ្នាំតើឲ្យលោកគ្រូម្នាក់ដែលទទួលរងនៅអំពើអយុត្តិធម៌អំពើឈឺចាប់នៅក្នុងខ្លួននៅក្នុងបេះដូងនេះទៅឈរបង្រៀនសិស្សនៅក្នុងថ្នាក់រៀបរាប់សិស្សប្រាប់សិស្សនៅក្នុងថ្នាក់ថាគាត់រស់នៅក្នុងរបបមួយមានយុត្តិធម៌មានអំពើស្អាតស្អំយ៉ាងដូចម្ដេចនឹងកើតបើគាត់ជាគ្រូបង្រៀនម្នាក់ត្រូវបានគេចោទចាប់តាមអំពើចិត្តហើយហ្នឹងអញ្ចឹងគាត់យកអំពើដែលគាត់ទទួលនេះយកទៅបញ្យលសិស្សគាត់ឲ្យគ្រប់គ្រងយ៉ាងម៉េចណាឲ្យគាត់ទៅប្រាប់សិស្សថាតុលាការយើងស្អាតស្អំល្អយុត្តិធម៌ប៉ូលីសយើងធ្វើការត្រឹមត្រូវណាគាត់អត់អាចទៅនិយាយបានទេនៅពេលដែលគាត់ជាគ្រូបង្រៀនម្នាក់ត្រូវរងការឈឺចាប់ដូច្នេះគាត់នឹងចែករំលែកការឈឺចាប់របស់គាត់ទៅសិស្សរាប់រយរាប់ពាន់នាក់រាប់ម៉ឺននាក់សិស្សរាប់រយរាប់ពាន់រាប់ម៉ឺននាក់នេះសែបន្តទៅប្រហែលសែនប្រហែលលាននាក់ថ្នាក់លើខំប្រឹងប្រែងតថ្នាក់ក្រោមធ្វើអញ្ចឹងតែឲ្យទុកមកជាប់ទុកមកជាប់ទប់អត់ជាប់ទេទប់អត់ជាប់ទេថ្នាក់លើខំធ្វើល្អតឯងអញ្ចឹងទៅអាថ្នាក់ក្រោមវាលួយអាលេះមកអញ្ចឹងយើងទៅធ្វើម៉េចហើយនៅពេលដែលគាត់ទទួលការឈឺចាប់ច្បាស់ណាស់ថាគាត់នឹងបញ្យលសិស្សគាត់ថាគាត់ឈឺចាប់ហើយឈឺចាប់ដោយសារណាគឺដោយសារប៉ូលីសដោយសារតុលាការអញ្ចឹងគាត់ត្រូវតែប្រាប់ទៅសិស្សគាត់ប៉ូលីសធ្វើបាបគាត់តុលាការធ្វើបាបគាត់ដូច្នេះសិស្សគាត់មកថ្នាក់ពីរថ្នាក់ណាស់1000 2000អ្នក10000 20000អ្នកបន្តផ្សាយទៅពេញទឹកពេញដីវាខ្លាយទៅជារឿងមួយអាក្រក់ណាស់
ក្រក់ណាស់ក្រក់ណាស់អញ្ចឹងហើយបានប្រជាជនទុនខ្សោយគាត់ប្របាក់តតាំងប្របាក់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 ប្រឈមណាស់ឮសូរតែរឿងឆ្លោះគ្នាម្ដងម្ដងគឺគាត់អត់ហ៊ានទៅតុលាការទេបាទហើយពិតជានឿយហត់ហើយខ្ញុំមិនត្រឹមតែនឿយហត់ក្នុងការនិយាយទេប្រឈមបងប្អូនប្រឈមប្រឈមគ្រប់បែបយ៉ាងតែខ្ញុំរាល់ថ្ងៃនេះវាស្រួលអញ្ចេះដែរស្រួលត្រង់ថាខ្ញុំអត់មានក្របខណ្ឌរដ្ឋខ្ញុំអត់មានគណៈបកនយោបាយណាខ្ញុំជាមនុស្សម្នាក់ណាមានតែច្បាប់សារព័ត៌មានមួយមកនិយាយពីព្រឹត្តិការណ៍សង្គមអត់ប៉ះពាល់សិទ្ធិអ្នកដតីអត់បំពានអ្នកដតីទេនិយាយតែបុគ្គលដែលពាក់ព័ន្ធនឹងទង្វើមិនត្រឹមត្រូវតែប៉ុណ្ណឹងទេអត់មានប៉ះអត់មានក្របខណ្ឌឯណាគេទេណាដូច្នេះខ្ញុំមានសេរីភាពច្រើនក្នុងការនិយាយការនិយាយអញ្ចឹងទេខ្ញុំសូមស្លេះរឿងនឹងប៉ុណ្ណឹងហើយខ្ញុំតាមដានបន្តស្អែកខ្ញុំឡាយទៀតដើម្បីខ្ញុំចង់ដឹងថាតើខ្ញុំចំណាយពេលស្រែកករណីលោកគ្រូបង្រៀនម្នាក់ហ្នឹងប្រហែលថ្ងៃប្រហែលខែប្រហែលអាទិត្យទើបមានដំណោះស្រាយបាទព្រោះយើងត្រូវតែស្រែកបាទបើយើងអត់ស្រែកយើងសង្ងំស្ងៀមយើងខ្លាចការគំរាមកំហែងរបស់ប៉ូលីសអស់ក្នុងរបស់មន្ត្រីតុលាការអស់ក្នុងយើងមិនអាចជួយអ្នកទុនខ្សោយបានទេលោកគ្រូគាត់ជាអ្នកទុនខ្សោយម្នាក់ណាឥឡូវនេះរងការគំរាមកំហែងធ្វើបាបធ្វើទុកបុកម្នេញពីប៉ូលីសស្រុកកងមាសប៉ូលីសខេត្តកំពង់ចាមរួមទាំងព្រះអញ្ញាចៅក្រមខេត្តកំពង់ចាមធ្វើបាបគ្រប់បែបយ៉ាងហើយបិទសិទ្ធិអត់ឲ្យបញ្ចេញឯកសារធ្វើបាបយើងហើយបិទអត់ឲ្យយើងនិយាយអត់ឲ្យយើងបញ្ចេញឯកសារអីទៀតបាទបាទនេះថាទុកជន់កស៊ីតែម្ដងឬយ៉ាងម៉េចស្អីបន្តិចប៉ះពាល់វិជ្ជាជីវៈតុលាការអូតិចទៀតទៅមិនស្រួលគេចោតផែងម្នាក់ថាងធ្វើឲ្យបាត់បង់ជំនឿតុលាការណាស់ណាធ្វើឲ្យបាត់ជំនឿបើលោកឯងធ្វើអញ្ចឹងអញ្ចឹងហ្នឹងឲ្យខ្ញុំទៅធ្វើឲ្យបាត់បង់ជំនឿហ្មងអាណាប្រជាជនណាគេមកជឿខ្ញុំគេមិនចេះតែជឿទេបើយើងធ្វើត្រឹមត្រូវណាស់ណាក៏គេគ្រប់គ្រងដែរបោះអីចៅក្រុមព្រះអញ្ញាគេល្អត្រឹមត្រូវមកកង្គងបាទតែបុគ្គលម្នាក់ពីរនាក់ធ្វើខុសគេរិះគន់ដល់គេរិះគន់ដល់បុគ្គលណាគេមិនទៅប៉ះពាល់អីអ្នកធំទៅប៉ះពាល់អីទូទៅណាបាទគេរិះគន់ដល់បុគ្គលណាចឹងទេខ្ញុំសូមស្លេះរឿងនឹងប៉ុណ្ណឹង